តែឥឡូវនេះយើងចូលប្រធានបទយើងវិញថ្មីមកសំខាន់ណាដើម្បីឲ្យពលរដ្ឋគាត់បានយល់ទៅឲ្យនយោបាយចេះតែមានការលាបពណ៌ផាត់ពណ៌គ្នាថានេះបំរើអ្នកនោះអាយ៉ងនេះអាយ៉ងនោះថាពូមានគំនិតយ៉ាងម៉េចដើម្បីទប់ស្កាត់កុំឲ្យមានការលាបពណ៌បានចូលប្រចាំបាទវាមានច្បាប់អីច្បាស់លាស់ដើម្បីទប់ស្កាត់ការលាបពណ៌នឹងប្រជាពិធទេខ្ញុំសូមពៀវនេះទៅដល់ជាប្រដ្ឋយើងទាំងអស់គ្នាកុំកាន់បាក់ពួកខាងនេះខាងនោះយើងនិយាយខុសអញត្រូវអ្នកណាធ្វើតាមច្បាប់មិនធ្វើតាមច្បាប់ហើយបើសិនជាយើងការពៀវមិត្តភ័ក្ដិរហូតដល់រំលោភលើច្បាប់ហើយដើម្បីយកស្ញាស់យកចាញ់កុំភ្លេចណាតែយើងកាន់ក្បត់ចង់ចាក់គេគេក៏យកក្បត់ចាក់របស់យើងវិញដែរណាហើយបញ្ហាខ្មែរត្រូវទប់ស្កាត់ទាំងសងខាងទប់ស្កាត់មុនដំបូងគេគឺអបបធរលៀបពណ៌អបបធរបជាពិធត់អញបកែអនុអនអញ្ញៃអញ្ញៃប៉ិនវាមានបកែវាមានអនមែនប៉ិនបើសិនយើងនិយាយពីបកែតើយើងបញ្ចេញបោះតាតើយើងបានធ្វើអីខ្លះបើអ្នកនឹងអនមកធ្វើអ្វីមិនបានឲ្យមានការប៉ិននៅក្នុងការវិនិច្ឆ័យរបស់ខ្មែរយើងម្នាក់ម្នាក់ប៉ិនបើសិនយើងគិតតែលៀបពណ៌យកតែឈ្នះហើយដូចនៅក្នុងកម្មវិធីមតិភិបាលយើងខ្ញុំសង្កេតឃើញដូចវាអត់បានការអីប៉ុន្មានទេប៉ិនខ្ញុំចម្លាយលុយឲ្យនិយាយទៅដើម្បីឲ្យធូរពោះអ្នកអក្រក់តាមអក្រក់អ្នកល្អតាមល្អប៉ិនឃើញច្បុកច្បល់គ្នាបើមួយនិយាយឆ្វេងមួយនិយាយស្ដាំមួយនិយាយខ្មៅមួយនិយាយសប៉ិនអត់មានយករឿង logic ដែលយកមកដោះស្រាយថានេះនិយាយត្រូវនិយាយខុសអត់ទេគឺដូចខ្ញុំមិននិយាយឈ្មោះទេបើថាមនេះទៅនោះដូចរឿងគណៈបកថ្មីថ្មីអញ្ចឹងលោកកឹមសខានិយាយត្រូវបើសិនជាអត់គណៈបកទូទូហ្នឹងមកចូលរួមបោះឆ្នោតគឺមិនបាយសម្លេងទេលេងសតើចឹងហើយអញ្ចឹងវាចប់ហ្មងរឿងរដ្ឋធម្មនុញ្ញឯងលេងគិតតែបើសិនជាប្រទេសមួយដែលមិនគោរពច្បាប់មិនគោរពរដ្ឋធម្មនុញ្ញអានឹងវាជាអនាធិបតេយ្យ 100% បាទអរគុណពូដោយសារពេលវេលាយើងអស់មកហើយសូមប្រជាប់ការសាកសួរប៉ុណ្ណេះអរគុណចំពោះលោកអ្នកស្ដាប់ដែលបានតាមដានស្ដាប់ហើយនឹងទូរស័ព្ទអញ្ជើញចូលរួមហើយសូមអរគុណចំពោះលោកអ្នកដែលបានទូរស័ព្ទមកមិនបានលើកបានគ្រប់គ្នាសន្យាថាជួបគ្នានៅថ្ងៃច័ន្ទសប្តាហ៍ក្រោយក្រោយទៀតបាទនៅពេលនេះខ្ញុំបាទសុខារួមជាមួយលោកពូមកសនរោសូមអរការគ្រប់គ្នាត្រឹមតែប៉ុណ្ណេះជំរាបលាសូមអរគុណសូមជម្រាបលាបាទ